ដែលបានស្លាប់ទៅដោយសារការចូលរួមធ្វើមហាបាតុកម្មដើម្បីទាមទារនៅសិទ្ធិសេរីភាពយុត្តិធម៌សង្គមដល់ប្រទេសជាតិយើងសូមអនុមោទនាអនិច្ចាវតសង្ខារាឧបាតវយធម្មិណោឧបាចត្វានិរញ្ញ សង្វោបសមោសុខាអចិរាងវតយ៉ាងកាយាបតវងអតិសេសតិចោធញាណោនិរតੰវកលង្ករាងអវិជ្ជាបច្ចយាសង្ខារាសង្ខារាបច្ចយាវិញ្ញាណੰវិញ្ញាណំនាមរូបាំងនាមរូបបច្ចយាសលាយតនំសលាយតនាបច្ចយាបាសាបាសាបច្ចយាវេទនាបច្ចយាតនាតនាបច្ចយាឧបាទានੰឧបាទានាបច្ចយាបវបវំតិជាតាបច្ចយាចរិយមរណងសាកបរតេវតកតមនាសបាយាសាសម្ភវន្តអេវមេតាសង្ខាសសមតិយាទេសពិតិយាវិវញ្ចនសាបរោគវិនាសនមេតេសុខៃទីគាយុកាភវអភិយតនសៃលាសនៃចាំងវត្យាបច្ច័យនាធម្មាវត្តន្តិអាយុវណ្ណាសុខាងពលៀងសំផលនៃចិត្តដែលជ្រះថ្លាក្នុងបរតនត្រ័យនោះជាផលសម្រាប់ចូលជាផលសម្រាប់ចូលជាផលសម្រាប់ទុក្ខបតាចនតកាពយបតាបតាចនសោកាអនសាពេពិបានិណោសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅសេចក្តីតងសូមឲ្យជាសត្វបាត់សេចក្តីតងទៅនៅភ័យសូមឲ្យជាសត្វបាត់ភ័យទៅដល់ដល់ហើយនៅសូមឲ្យជាសត្វបាត់សេចក្តីសោកទៅសូមជូនអ្នកផលចំពោះទៅដល់មេត្តាបិតាគុណគ្រូឧបជាគុណញាតិកា7សន្តានជីដូនជីតារស់នៅក្តីណាលោកចាស់ចែកឋានកុសលកម្មការសូមសុខក្សេមក្សាន្តដល់ឋានផុតទុតិវាកម្មថ្វានិវេទយងសាពេលោកកម្មយេតា